ក្រុមការងាររបស់នាយកដ្ឋានអភិវឌ្ឍវិស័យឯកជនអគ្គនាយកដ្ឋានពាណិជ្ជកម្មក្នុងប្រទេសក្រសួងពាណិជ្ជកម្មនិងមន្ត្រីមន្ទីរពាណិជ្ជកម្មខេត្តពោធិ៍សាត់បានដំណើរការបោះឆ្នោតជ្រើសតាំងសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់អាណត្តិទី2លើកទី2នាថ្ងៃទី30ខែធ្នូឆ្នាំ2018នៅសាលាមត្តេយ្យពោធិ៍សាត់ក្រមអធិបតីភាពឯកឧត្តមមធុរារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាប្រធានគណៈកម្មការរៀបចំការបោះឆ្នោតជ្រើសតាំងសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់លោកស្រីម៉ែនផូលីអភិបាលរងនៃគណៈអភិបាលខេត្តឯកឧត្តមមធុរារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាប្រធានគណៈកម្មការបោះឆ្នោតបានដឹងថាបេក្ខជនឈរឈ្មោះបោះឆ្នោតមានចំនួន10រូបនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតសរុប219នាក់ក្នុងនោះអ្នកបានបោះឆ្នោតសរុប158នាក់ស្មើនឹង 72% បន្ទាប់ពីរកសញ្ញាឆ្នោតនិងប្រកាសលទ្ធផលបេក្ខជនដែលជាប់ឆ្នោតជាសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់អាណត្តិទី2លើកទី2ចំនួន7រូបក្នុងនោះអង្គការតូចគីជាប់ជាប្រធានសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់ដែលបានបោះឆ្នោតគ្រប់គ្រងចំនួន144សំឡេងអាយដាបានថ្លែងទៀតថាឆ្លងតាមលទ្ធផលនៃការបោះឆ្នោតពីនិតឃើញថាពិតជាមានផលល្អប្រសើរដែលយើងទទួលយកបានដូច្នេះទាំងអ្នកជាប់ឆ្នោតក៏ដោយនិងអ្នកមិនជាប់ឆ្នោតក៏ដោយក៏យើងរួមគ្នាធ្វើការងារព្រោះថាប្រមុខរាជរដ្ឋាភិបាលក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជាតែងតែបើកទូលាយដល់វិស័យឯកជនមានការអភិវឌ្ឍរីកចម្រើនគឺមានតែវិស័យនេះទេដែលផ្ដល់ការងារនិងរួមចំណែកកាត់បន្ថយភាពក្រីក្រជូនដល់ក្មួយៗសិស្សនិស្សិតក្នុងមួយឆ្នាំមួយឆ្នាំចេះតែមានការកើនឡើងអាយដាមបានលើកឡើងទៀតថាសភាពាណិជ្ជកម្មមានទូនាទីភារកិច្ចនិងដើរតួយ៉ាងសំខាន់ក្នុងការគៀងគរអ្នកវិនិយោគិននៅក្នុងខេត្តរបស់ខ្លួនក្នុងនោះខេត្តពោធិ៍សាត់ក៏មានសក្តានុពលជាច្រើនដូចជាក្រួយពោធិ៍សាត់កំពុងពេញនិយមហេតុនេះក្នុងនាមថ្នាក់ដឹកនាំក្រសួងពាណិជ្ជកម្មសូមអសភាពាណិជ្ជកម្មខេត្តដែលជាប់ឆ្នោតថ្មីត្រូវផ្ដល់យកចិត្តទុកដាក់បង្កើនជំរុញការដាំដុះនិងរកទីផ្សារសម្រាប់នាំចេញផលិតផលរបស់ប្រជាកសិករឲ្យបានសមស្របដើម្បីឲ្យពួកគាត់មានទឹកចិត្តផលិតឲ្យបានកាន់តែច្រើននាពេលនេះជីវភាពរបស់ពួកគាត់ក៏កាន់តែធូរធារទៅតាមនោះដែរអង្គការតុយគីប្រធានសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់អាណត្តិទី2លើកទី2ដែលជាប់ឆ្នោតបន្តទៀតនោះបានបដិញ្ញាថាខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តជាពិសេសរួមសាមគ្គីសហការជាមួយសភាពាណិជ្ជកម្មក្នុងខេត្តក្រៅខេត្តក្រៅប្រទេសអញ្ញាធរដែនដីស្ថាប័នពាក់ព័ន្ធដៃគូអភិវឌ្ឍអ្នកវិនិយោគនិងបងប្អូនពាណិជ្ជករអាជីវករនៅក្នុងខេត្តសម្ដៅធ្វើយ៉ាងណាឲ្យវិស័យសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់មានសន្ទុះខ្លាំងក្លាជាងអាណត្តិមុនៗផ្អែកតាមផែនការយុទ្ធសាស្ត្រសំខាន់នោះលោកអង្គការតុយគីបានជម្រាបជូនថាត្រូវបន្តការខិតខំស្វែងរកគៀងគរអ្នកវិនិយោគទាំងក្នុងខេត្តក្រៅខេត្តនិងក្រៅប្រទេសឲ្យបានកាន់តែច្រើនព្រមទាំងរកទីផ្សារសម្រាប់លក់ផលិតផលរបស់ប្រជាកសិករឲ្យបានទាន់រដូវកាលផងដែរ។